ក្របបែកនេះលោកប្រធានសំរងស៊ីបានប្តឹងទៅស្រុកបារាំងឥឡូវទៅកលាការស្រុកបារាំងគេកំពុងតែតាមដានគេកំពុងតែកាត់ទោសហ៊ីងប៊ុនហៀងបើសិនជាហ៊ីងប៊ុនហៀងគេកាត់ទោសឲ្យជាប់ទោសអ្នកណាដែលបញ្ជាហ៊ីងប៊ុនហៀងអញ្ចឹងអាចចូលល្បិចសម្រាប់បិទងាត់ក៏ថាបានដែរទី1បងប្អូនមើលលីរតនៈរស្មីពេជ្រកំស្រិនទៅណាហើយកពើស៊ីឬមួយក៏នៅរស់ព្រោះពួកគាត់នៅអត់មានចេញទៅណាទេគឺនៅស្រុកខ្មែរខ្ញុំដឹង 100% អត់ចេញទៅណាទេតែគាត់នៅឯណាមិនបានមិនបង្ហាញមុខពួកគាត់មកព្រោះពេលនេះខ្មែរជាមួយថៃលែងមិត្តភាពអីហ្នឹងសត្រូវអីហ្នឹងអញ្ចឹងបើទោះបីសត្រូវរវាងខ្មែរជាមួយថៃរួចហើយអញ្ចឹងជាសមាជិកជាពលរដ្ឋខ្មែរសត្រូវទៅជាមួយថៃតែមានសត្រូវជាមួយខ្មែរណាលីរតនៈរស្មីពេលនេះថៃណាអ្នកកាត់ទោសអញ្ចឹងលោកហ៊ុនសែនអាចបង្ហាញកូនចៅអញនៅនេះអញការពារកូនចៅអញតែឥឡូវក៏ទៅដល់ណាបងប្អូនពិនិត្យពិច័យបានស៊ីជម្រៅអញ្ចឹងសង្គ្រាមនេះវាអាចជាសង្គ្រាមមួយដែលព្រួញមួយបាញ់បានសัตว์20ក៏មានដែរបងប្អូនត្រូវគិតពិចារណាអញ្ចឹងខ្ញុំនៅតែទទូចបើលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតមានទឹកចិត្តស្រឡាញ់ជាតិទី1សូមឲ្យលោកឯកភាពជាតិទី2លោកអត់បាច់យកអាវុធទៅធ្វើសង្គ្រាមទេព្រោះប្រទេសខ្មែរយើងមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំថ្ងៃ23តុលា91ខ្ញុំឃើញ Facebook កូនស្រីយួនដែលកំពុងស្រែកកូនប្រុសយួនដែលកំពុងស្រែកនៅស្រុកខ្មែរកិច្ចព្រមព្រៀងទីក្រុងប៉ារីសវាងាប់បាត់ទៅហើយថែមងាប់បើវាកូនយួនហ្នឹងវាមកធំដឹងក្តីនៅស្រុកខ្មែរតែជាចារកម្មរបស់យួនដើម្បីឲ្យមកធ្វើបាបខ្មែរដើម្បីឲ្យមកបំផ្លាញខ្មែរហ្នឹងអញ្ចឹងវាស្រែកសំបីតែភាសាខ្មែរស្រីយួនម្នាក់នឹងនិយាយអត់ទៅច្បាស់ផងណានិយាយនៅដើនយួនដដែលនោះខ្ញុំអត់រឿងអើងពូជសាសទេតែអ្នកឯងមកកើតលើដីខ្មែរអ្នកឯងមកដកដង្ហើមខ្មែរអ្នកឯងរស់នៅលើដីខ្មែរត្រូវចេះស្រឡាញ់ខ្មែរមិនមែនអ្នកឯងធ្វើដើម្បីរស់នៅដីខ្មែរដើម្បីទៅបំរើជាដូនជាតាម៉ាកងអ្នកឯងនៅស្រុកយួននឹងទេដើម្បីមកលេបទឹកដីខ្ញុំអត់ត្រូវការអ្នកឯងទេមនុស្សបែបហ្នឹងហើយបងប្អូនត្រូវតែចេះឈឺចាប់ជាពិសេសអស់លោកដែលជាគណៈបកប្រជាជនអស់លោកអត់អាចចេញទៅប្រទេសក្រៅបានទេព្រោះអស់លោកមួយចំនួនគាត់ណាវាយលុយចេញ2លាន3លានណាគេទប់អត់ទាំងឲ្យអស់លោកវាយចេញលុយផងមិននៅជាមួយខ្ញុំអត់បានណាមិនចង់រត់ចោលខ្ញុំអស់លោកចេញរឿងឥឡូវហ្នឹងអញ្ចឹងកូនលោកនៅនឹងចៅលោកនៅនឹងចៅទួតលោកនៅនឹងបើលោកមិនតស៊ូទេណាថ្ងៃក្រោយកូនចៅលោកជាខ្ញុំបំរើកញ្ជះដាច់ថ្លៃរបស់គេខាងកើតនេះជារឿងពិតខាងលិចខាងកើតដូចគ្នាបាទកំពុងធំអរគុណច័ន្ទមាសឲ្យតែហ៊ុនសែនរួមជាតិយ៉ាងម៉េចបើគាត់ជាយួនត្រឹមត្រូវគាត់មិនជាយួនទេតែគាត់បំរើយួនគាត់លើកបន្ទប់ដោយសារយួនហើយរាល់ថ្ងៃនេះសង្គ្រាមដែលកើតឡើងជាល្បិចរបស់ខាងកើតដែលគេធ្វើទី1នៅពេលដែលមានបញ្ហាជាមួយថៃណាសេដ្ឋកិច្ចលួចយួនឡើងរៃទៅលើនេះជារឿងពិតបងប្អូនប្រជាពលរដ្ឋខ្មែរដែលដាំដំណាំធ្វើបន្លែបកាអត់មានលក់ចេញទេគេយកពីកើតមកទាំងអស់ឡុងខឹមបាទកំពុងមើលនេះអីគេគាត់និយាយនេះអត់យល់ដែរ
សម័យប៉ុលពតវាសាហាវព្រៃផ្សៃមែនតែមិនបានបាត់បង់ទឹកដីមួយចង្អាមទេតែសម័យហ៊ុនសែនណាដីប្រធានសភាហេងសំរិននៅលើភូមិយួនព្រៃឈើភ្នំរ៉ែមច្ឆាជាតិរលាយត្រឹមត្រូវបងប្អូនតិចសម័យនេះអត់មានសល់អីទេសំបីតែដីរតនគិរីមណ្ឌលគិរីក៏ចេះនេះជារឿងពិតបងប្អូនខ្ញុំមាននគរបាលខ្ញុំមានទាហានស្នេហាជាតិនៅខាងកាចេះគេឲ្យការមកយើងយួនហែកឋិនចូលមកឥឡូវហ្នឹងពេលចូលមកណាពួកគាត់នគរបាលយាមនៅនឹងប៉ុស្តិ៍ហ្នឹងម្នាក់បានតែ5,000លុយខ្មែរទេបងប្អូនចូលមកគេដាក់លុយខ្មែរឲ្យយើង5,000គេចូលមកបច្ចុប្បន្នគេចូលមកព្រឹកគេចេញទៅវិញល្ងាចត្រឡប់ទៅវិញ5,000ហើយពូអើយតម្លាក់ក្តុកឲ្យយើងអ្នកខ្លះចូលមកបាត់អត់មានទៅវិញទេហែកឋិនចូលមកហើយល្បិចដែលគេចូលនេះគេចូលតាមម៉េចគេចូលតាមច្រកស្នួលច្រកកាចេះចូលមកគេមកនៅឯកំពង់ឆ្នាំងនេះណែគេមានចដូនគេមានចទួតគេមានមិត្តភ័ក្តិគេមានទូកឲ្យគេនៅឯកំពង់លួងនៅស្រុកទ្រូឯណែផ្សារក្រោមកំពង់ឆ្នាំងឯណែគាត់មកចុះទូកគេយកទូកយកទៅនៅនឹងទូកនឹងទៅប្រាប់ទៅមេឃុំណៅមានបងប្អូនខ្ញុំមកនៅនឹងខ្លែងខ្លះគេអត់ទាំងប្រាប់ផងនៅទៅទិញទូកពង្រីកផ្ទះទៅនៅបាន1ឆ្នាំ2ឆ្នាំឥឡូវរដ្ឋាភិបាលដេញអ្នកនៅក្នុងទឹកឲ្យឡើងគោកមានដីស្រេចឲ្យបាត់បងប្អូនពិចារណាល្បិចគេជ្រៅណាស់បងប្អូនអស់លោកដែលជាមេឃុំអស់លោកដែលជាច្បាយស្រុកដែលជាច្បាយខេត្តដែលជាខ្មែរសុទ្ធសាធចេះស្រឡាញ់ជាតិអស់លោកមើលឲ្យឃើញជំរឿនេះផងជាពិសេសនៅស្លុកទ្រូខ្ញុំដឹងច្បាស់ហើយមេឃុំស្លុកទ្រូជីសិតតលិចស៊ីឈ្មោះគឹមសូនបងប្អូនមេឃុំនេះម៉ែឪពុករលួយមហាឪពុករលួយគាត់មកប្រាវឈូសដីគេហៅតំបន់3តំបន់2នេះមេឃុំคล้ายទៅជាសឹងតែជាអ្នកមានមួយគ្រាន់តែមេឃុំមានដល់តលិចស៊ី570ជីបងប្អូនពិចារណាដោយសារអីយួនមកអញ្ចឹងប្រាប់តែមេឃុំទៅ200-300នៅទៅបន្តិចទៀតចែកដីមេឃុំនឹងទៅឈូសដីព្រៃអានាមចែកឲ្យពួកយួនដែលនៅខាងក្រោមនឹងទៀតនេះជារឿងពិតបងប្អូនហើយសើបទៅឃុំស្រុកទ្រូស្រុកបរិបូរខេត្តកំពង់ឆ្នាំងនេះជារឿងពិតកលៈទេសៈនេះទោះបីជាខ្ញុំរិះគន់រដ្ឋាភិបាលក៏ប៉ុន្តែខ្ញុំនៅតែទទូចឲ្យរដ្ឋាភិបាលគិតពីផលប្រយោជន៍ជាតិបើលោកពិតជាខ្មែរដែរលោកមានទឹកចិត្តស្នេហាជាតិតែបន្តិចកលៈទេសៈនេះ2ចំណុចដែលលោកមិនអាចប្រកែកបានបង្រួមជាតិគឺឯកភាពជាតិដើម្បីឲ្យជាតិតែមួយចំណុចទី2រឿងប្តឹងទៅថៃប្តឹងទៅតុលាការ ICJ តែយកច្បាប់កិច្ចព្រមព្រៀងទីក្រុងប៉ារីសយកមកប្រើមូលហេតុអីគេកិច្ចព្រមព្រៀងទីក្រុងប៉ារីសគឺថៃអ្នកសញ្ញេយួនអ្នកសញ្ញេឡាវអ្នកសញ្ញេអញ្ចឹងទឹកដីខ្មែរក្រោយពីលោកយកកិច្ចព្រមព្រៀងនេះយកមកប្រើទឹកដីខ្មែរទាំងនៅជុំវិញអត់បាត់ទៅណាទេបូកទាំងផ្ទៃសមុទ្រផងដែរលោកខ្ញុំដឹងលោកមិនយកមូលហេតុអីលោកបាននិយាយច្បាស់កងទ័ពវៀតណាមនៅលើទឹកដីកម្ពុជាជាង 10,000 នាក់ខ្ញុំអាយ៉ងវៀតណាមតែធ្វើម៉េចវាក្រោមអំណាចគេនេះជាសម្ដីពិតរបស់លោកហ៊ុនសែនអត់មានប្រឌិតអ្នកណាប្រឌិតទេបងប្អូនជាសម្ដីពិតដែលគាត់បានស្រែកប្រាប់ពលរដ្ឋខ្មែរក្នុងពេលដែលគាត់កំពុងតែទាត់ច្រកតែសុំឲ្យលោករក្សាសម្ដីនេះបកគលឲ្យអ្នកដែលគេមិននៅក្រោមអំណាចគេនោះធ្វើការទៅដើម្បីឲ្យប្រទេសខ្មែរយើងរួចខ្លួនបើមិនអញ្ចឹងនៅវាក្រោមអំណាចគេហើយវាបាត់បង់ទឹកដីលោកថាលោកអត់ចង់បាត់បង់ទឹកដីទេតែធ្វើម៉េចវាក្រោមអំណាចគេ
ខ្ញុំដឹងតែនេះជាផលវិបាករបស់លោកដែលលោកស្រែកនេះខ្ញុំនៅតែគ្រប់គ្រងលោកបើសិនជាលោកមានគំនិតស្រឡាញ់ជាតិបើលោកដឹងបែបនឹងឲ្យលោកបកគលឲ្យអ្នកដែលមិនក្រោមគំនាបគេនឹងទៅលោកប្រធានសំរងស៊ីអត់មានក្រោមគំនាបនរណាទេលោកប្រធានកម្មសខាក៏អត់ក្រោមគំនាបនរណាដែរអញ្ចឹងបើកឲ្យគាត់អ្នកទាំងពីរនឹងធ្វើការទៅដើម្បីផលប្រយោជន៍ជាតិហើយលោកក៏បានសុខដែរហើយលោកចាស់ហើយខ្ញុំចង់ឲ្យលោកមុននឹងលាចាកលោកនេះទៅសូមឲ្យលោក relax ស្រួលកន្លែងណាដែលលោកសុខសាន្តលោកសប្បាយជាមួយនឹងគ្រួសារខ្ញុំក៏សប្បាយចិត្តដែរហើយបើលោកគិតថាលោកនៅស្រុកខ្មែរអាចគ្រោះថ្នាក់ខ្ញុំសាវរ៉ាស៊ីធានាថានឹងទំនាក់ទំនងជាមួយនឹងរដ្ឋាភិបាលញូហ្សេឡង់ឲ្យលោកមករស់សោយសុខនៅប្រទេសញូហ្សេឡង់ទៅក៏ប៉ុន្តែពេលដែលលោកចេញមករស់នៅប្រទេសញូហ្សេឡង់ហើយសូមឲ្យខ្មែរខ្ញុំ17លាននាក់មានសេរីភាពទទួលនៅសេរីភាពជាពិសេសគឺទទួលនៅលទ្ធិប្រជាធិបតេយ្យពេញលេញនេះដែលយើងចង់បានដូចវឿនវាស្រាគាត់បាននិយាយចឹងសម័យប៉ុលពតណាបងប្អូនសម្បូរសបាយមហាគ្រាន់តែថាប៉ុលពតចាញ់ល្បិចយួនសម្រាប់ខ្មែរពេលនោះយើងឈឺចាប់តែប៉ុណ្្នឹងឯងតែនៅសម័យប៉ុលពតអត់មានបាត់អីខ្ញុំចេញពី79មកវិញខ្ញុំចែវទូកពីស្នុកទ្រូចេញទៅកំពង់ហ្លួងចេញពីកំពង់ហ្លួងចេញទៅចុងគ្នាគឺនៅសៀមរាប2ថ្ងៃ3យប់បានដល់ចែវទៅចែវគ្នា2នាក់ចែវដល់កដាលទលេផុតរាំងទិលបន្តិចបងប្អូនគឿងកដាលទលេពេលខែប្រាំងទៅដីវាគឿងអញ្ចឹងយើងចុះអូសទូកប្រហែលជា1គីឡូ2គីឡូពេលចុះអូសទូកអត់ហ៊ានដើរលើកជើងឯងបងប្អូនត្រីណែនទាំងអស់សត្វត្រីប្រាវាស៊ីព្រមរាប់សិបហិកតាណែនត្រីប្រាលូកជើងអត់ចុះឯងបងប្អូនមហាសបោហើយមកពេលយើងចែវអញ្ចឹងណាគាត់តែចែវប៉ះជាមួយនឹងអាត្រីសដាយវាលោត4 10មកទៅអញ្ចឹងប្រហែលជា10អីនោះក៏ប៉ុន្តែវាលោតខុសទូកខ្លះចូលទូកមកទៅនឹងយ៉ាងតិចក៏ត្រីសដាយ3 4ដែរចូលទូកយើងហើយយើងញ៉ាំតែត្រីនឹងញ៉ាំអស់ទេសបោណាតែមកសម័យនេះបងប្អូនអាលីងខ្ទេចទាំងអស់ហើយឥឡូវណាត្រីរស់ត្រីក្រាញ់ត្រីស្អីទាំងអស់ចិញ្ចឹមនៅវៀតណាមដឹកយកមកលក់ឲ្យយើងវិញបងប្អូនឈឺចាប់ឯងនៅស្រុកទ្រូណាខ្ញុំសូមផ្ដាំទៅបងប្អូនដែលនៅអ្នកបល័យឃុំបល័យស្រុកបរិបូរខេត្តកំពង់ឆ្នាំងស្រុកក្រគរខេត្តពោធិ៍សាត់ត្រីទាំងអស់សុទ្ធសឹងតែជាត្រីយួនខ្ញុំដឹងច្បាស់សូម្បីតែត្រីផ្ទក់ប៉ុនក៏ដៃដែលអស់លោកបងប្អូនមួយចំនួនស្រែកតែត្រីលោបតាមកាពិតសិតតែត្រីចិញ្ចឹមនៅវៀតណាមហើយរៀបដែលគេយកមកលក់គេដឹកចូលមកខាងព្រែកភ្នៅគេដាក់នៅក្នុងលបគេ3 4ថ្ងៃឲ្យត្រីនឹងវាបុកទៅវាកពិតច្រមុះបែកក្បាលច្រមុះបន្តិចទៅហើយយកមកលក់ឲ្យយើងគេលក់អត់ធំទេត្រីផ្ទក់ប៉ុនក៏ដៃហ្នឹងហើយគេថាត្រីលោបតាមកាពិតត្រីចិញ្ចឹមទេបងប្អូន95%ទៅ99%សុទ្ធសឹងតែត្រីចិញ្ចឹមទាំងអស់លក់នៅស្រុកខ្មែរគ្មានទេសត្វតកាបោកប្រាស់ទាំងអស់អានេះហើយដែលយើងឈឺចាប់បងប្អូនយើងខ្ទេចអស់ទៅហើយប្រទេសយើងគឺខ្ទេចអស់ទៅហើយណារឿងស្អីឥឡូវមកដល់ព្រំប្រទល់ថៃគេរុករៀនគេធ្វើបាបទីហ៊ានកងទ័ពយើងបងប្អូនគេឃើញទេណាគេធ្វើគេបង្ហោះដ្រូនមកកាមេរ៉ាគេស្រេចគេទម្លាក់យើងចំត្រង់សេតែម្ដងបច្ចេកទេសនាយករដ្ឋមន្ត្រីធ្វើអីស្មើនេះចប់សង្គ្រាមហើយបានផលិតបង្កើតឲ្យមានក្រុមផលិតដ្រូនព្រះហើយព្រះលោកធ្វើដើម្បីអីគេ
ខ្មែរគេហៅថាកបីស៊ីស្រូវឲ្យបានមកធ្វើលបងឥឡូវថាកបីស៊ីស្រូវមកធ្វើលបងក៏ធ្វើទៅតែធ្វើឲ្យបានញាប់ទៅឲ្យមានបច្ចេកទេសដូចគេទៅដើម្បីការពារផលប្រយោជន៍ជាតិហើយសុំឲ្យអំពាវនាវណាក្រសួងការពារជាតិក៏ដូចជារាជរដ្ឋាភិបាលទំនប់បំរុងកងទ័ពដែលនៅសមរភូមិមុខជាពិសេសលោកដែលគេជិបនៅសមរភូមិមុខហ្នឹងយុវជនយើងបើប្រាក់ខែ300ឲ្យគាត់600ទៅ1000ទៅព្រោះជីវិតគាត់មានតម្លៃណាស់ហើយអស់លោកដែលពាក់ផ្កាយពាក់សាក់ពេញទីក្រុងភ្នំពេញនេះកាត់បន្ថយទុកទៅពាក់កណ្ដាលទៅយកថវិកានឹងទៅជួយទំនប់បំរុងគាត់ប្រហែលថ្ងៃនេះម្សិលមិញថ្ងៃនេះឃើញគ្រួសារព្រៀបសម្បត្តិនឹងលាតំណែងពីកងទ័ពដោយសារអីប្រព័ន្ធ Facebook គេសើចពេកព្រៀបសម្បត្តិធ្វើអីដែលឡើងសាក់4សាក់5គ្រួសារព្រៀបសម្បត្តិទាំងអស់សិតតសាក់ពាក់ទាំងអស់ហើយមើលបងកងទ័ពដែលនៅមូលដ្ឋាននោះពាក់ស្បែកជើងផ្ទាត់តាសាក់មួយក៏គ្មានផងណាខ្មាស់គេទេមានឧត្តមគតិសម្រាប់ជាតិខ្លះទេស៊ីប៉ាតនបាទហូជីមិញសុកចិត្តស្លាប់ខ្លួនដើម្បីក្បត់ពាក្យសន្យារក្សាទឹកដីខ្មែរជាមួយសម្ដេចសីហនុត្រឹមត្រូវហូជីមិញគេបានសន្យាជាមួយសីហនុបើកឲ្យកងទ័ពយាកុងគឺកងទ័ពយួនហាណូយមករៀបទ័ពនៅខេត្ត3គឺមានខេត្តកំពង់ចាមខេត្តព្រៃវែងហើយនិងខេត្តស្វាយរៀងដើម្បីគេវាយយួនខាងត្បូងពេលហ្នឹងគេហៅយួនខាងត្បូងគឺយួនសេរីដែលត្រូវជាមួយអាមេរិកនោះកាលណាវាយឈ្នះហើយគេនឹងប្រគល់ទឹកដីកម្ពុជាក្រោមឲ្យមកខ្មែរវិញនៅពេលដែលគេឈ្នះហើយហូជីមិញដើម្បីទឹកដីរបស់គេគណៈបកគេសម្រេចឲ្យហូជីមិញស្លាប់ដោយសន្តិវិធីហើយយកហូជីមិញគឺជាវីរៈបរិសុទ្ធជាតិរបស់ប្រទេសវៀតណាមយើងចាញ់បោកគេអានឹងហៅទ្វេភាគីកាលណាទ្វេភាគីមកខាងទៀតស្លាប់អស់ហលីងចឹងហើយបានយើងជាគណៈបកប្រឆាំងសូមអង្វរលោកហ៊ុនសែនចរចាកុំឲ្យចរចាទ្វេភាគីយកកិច្ចព្រមព្រៀងទីក្រុងប៉ារីសយកមកប្រើដែលមាន18ប្រទេសបូកនឹងមហាអំណាចទាំង5គេដឹងឮទាំងអស់យកមកប្រើបានវាអត់ទ្វេភាគីនេះជាគំរូមិនល្អដែលសីហនុបានធ្វើកន្លងទៅធ្វើឲ្យខ្មែរយើងអត់បានទទួលអីក្រោយពីសង្គ្រាមដែលយួនយាកុងគេទទួលបានជ័យជំនះឥឡូវមកដល់ឆ្នាំនេះ50ឆ្នាំទៅហើយគេចាប់ផ្ដើមហៅកងទ័ពខ្មែរកងទ័ពឡាវឲ្យទៅចូលរួមគោរពនៅខួប50ឆ្នាំដែលគេទទួលបានជ័យជំនះគេមិនថាទទួលបានជ័យជំនះគេទទួលបានឯកភាពជាតិរវាងយួនខាងជើងយួនខាងត្បូងតែកងទ័ពដែលទៅពីខ្មែរទៅគេយកកងទ័ពខ្មែរតែតាមការពិតអាកងទ័ព100000នាក់ដែលលោកហ៊ុនសែនបាននិយាយហ្នឹងកងទ័ពវៀតណាមនៅលើទឹកដីកម្ពុជា100000នាក់គាត់អាយ៉ងវៀតណាមកងទ័ពនឹងឯងនេះគេហៅឲ្យទៅចូលរួមនឹងគឺកងទ័ពរបស់គេឲ្យយល់បងប្អូនខ្ញុំនិយាយនេះមិនមែនពេលដែលយើងមានសង្គ្រាមបែរទៅជាខ្ញុំនិយាយវាយប្រហាររដ្ឋាភិបាលអត់ទេតែខ្ញុំចង់ឲ្យរដ្ឋាភិបាលធ្វើអ្វីដើម្បីអនាគតរបស់ប្រទេសជាតិយើងសុំតែពីរដែលខុសឲ្យគេអ្នកណាតែខ្ញុំបំពល់សង្គមឥឡូវឆ្លើយមកគាត់ថាសុំឲ្យយកកិច្ចព្រមព្រៀងទីក្រុងប៉ារីសយកទៅប្រើដើម្បីកុំឲ្យថៃគេមានអាវុធយុទ្ធភ័ណ្ឌខ្លាំងគេបង្ក្រាបគេធ្វើបាបប្រជាជនខ្មែរនិងទាហានរបស់ខ្មែរបើយើងយកកិច្ចព្រមព្រៀងទីក្រុងប៉ារីសយកមកប្រើគឺយើងមានប្រៀបជាមួយនឹងថៃអត់ធ្វើយើងខ្ញុំខុសគេអីនៅពេលខ្ញុំស្រែកពាក្យហ្នឹងទី1ទី2ខ្ញុំស្រែកសុំឲ្យលោកហ៊ុនសែន
ឯកភាពជាតិគឺប្រមូលតាំងពីលោកកឹមសុខាលោកប្រធានសំរងស៊ីដោះលែងអ្នកទោសនយោបាយលោកថាច់ស៊ីថាសុនចន្ទធីអ្នកស្រីសេងធីរីលាក់និងលាក់ជាពិសេសយុវជនស្រឡាញ់បរិស្ថានគឺជាយុវជនស្នេហាជាតិបើនៅប្រទេសញូហ្សេឡង់ណាយុវជនអស់នឹងសិតតែបានមេដៃពីស្ដេចអេលីសាបេតមេដៃពីស្ដេចអង់គ្លេសដែលគាត់បានស្រឡាញ់ជាតិស្រឡាញ់បរិស្ថានណាគឺពួកនឹងសិតតែបានអញ្ចឹងតែនៅស្រុកខ្មែរបានមេដៃជាប់គុកអីអីគាត់អាក្រក់ម្ល៉េះឈឺចាប់ឯងបងប្អូនអ្នកស្រឡាញ់ជាតិបែរទៅជាគេស្រែកថាក្បត់ជាតិអ្នកស្រឡាញ់បរិស្ថានបែរទៅជាគេថាញុះញង់បំផ្លាញបរិស្ថានបងប្អូនមើលខ្មៅទៅជាសបែបហ្នឹងសទៅជាខ្មៅបែបហ្នឹងបងប្អូនយកទទួលយកបានទេផ្កាកំពង់ធំត្រូវណាស់បងពួកគ្រួសារតារាមានពាក់ស័កដេកស៊ីប្រាក់ខែរដ្ឋាភិបាលយ៉ាងច្រើនតែកងទ័ពប្រឈមមុខនឹងការការពារជាតិគាត់ក្រទេមើលការផុសបងប្អូនមើលពេលដែលគាត់ស្លាប់ដែលសាកសពទៅដល់ផ្ទះបងប្អូនមើលអញ្ចឹងមើលមេឃតបូលមើលមេឃបងប្អូនពិចារណាមើលហើយគ្រួសារព្រៀបសវត្ថនេះសាក់4សាក់5នេះធ្វើអីគេតាកុយតាក្រំឯនេះធ្វើអីគេទៅច្បាំងពីកាលមកដែលយាមកាន់កំភ្លើងម្ដងដែលយាមសុំអីយាមកាយ៉ាឡៃក៏មិនដែរផងណាបងប្អូនមើលខ្ញុំឆ្លើយជាមួយនឹង Fenta នេះអាវងវែងភពនិយាយដូចអាចខ្ញុំវងវែងភពតែលោកវែងអីគេខួរក្បាលលោកនឹងសិតតែអាចបោពីកើតមែនទេឬមួយក៏ផឹកអាចយួនទៅវាវែងជាតិខ្ញុំវែងភពល្មមទេតែលោកឯងវែងជាតិពួកខ្ញុំនិយាយនេះចំណុចដែលសំខាន់ខ្ញុំសុំឲ្យលោកហ៊ុនសែនយកកិច្ចព្រមព្រៀងទីក្រុងប៉ារីសដែលលោកហ៊ុនសែនបានចុះហត្ថលេខាដែរមិនលោកហ៊ុនសែនអត់ចុះឯណាហើយមកស្រ័យតែខ្ញុំវែងជាតិអត់ខ្ញុំវែងភពលោកឯងជាជនក្បត់ជាតិវែងជាតិគឺលោកឯងពួកលោកឯងបាក់ពួកលោកឯងហើយបើឆែកពួកលោកឯងនេះមកស្មាទោសមិននិយាយកតបសុតខ្ញុំគិតទៅក្បត់ជាតិចំទូឲ្យលោកឯងចំណុចទី1ដែលខ្ញុំទាមទារកិច្ចព្រមព្រៀងទីក្រុងប៉ារីសចំណុចទី2ឯកភាពជាតិឥឡូវយកឯងស្រែកថាខ្ញុំខុសអីគេខ្ញុំមិនមែនសត្រូវយកហ៊ុនសែនធ្វើសត្រូវណាខ្ញុំទាមទារឲ្យលោកហ៊ុនសែនលោកម៉ាណែតឯកភាពជាតិដើម្បីផលប្រយោជន៍ជាតិតើហើយក្នុងកាលៈទេសៈនេះលោកឯងមើលថ្ងៃនេះខ្ញុំនិយាយជាសាធារណៈឲ្យបងប្អូនតាមដានទាំងអស់គ្នារយៈពេល1ខែ2ខែទៀតខ្ញុំមើលលោកស៊ីជីនពីងដែលជាប្រធានាធិបតីចិនអាចអស់អំណាចហើយមិនមែនលោកហ៊ុនសែនអត់ដឹងទេលោកហ៊ុនសែនដឹងច្បាស់ 100% រឿងនេះប្រហែលសៅរ៉ាស៊ីផងនៅញូហ្សេឡង់ដឹងជលោកហ៊ុនសែនដែលដឹកនាំប្រទេសជាមួយលោកហ៊ុនម៉ាណែតដឹងជាងសៅរ៉ាស៊ីទៀតដោយសារគាត់ដឹងបែបនឹងហើយពេលថៃចូលមកវាយមករយៈនេះសួរចិនបានជួយអីមកលោកហ៊ុនសែនបងប្អូនមើលតលាក់កំភ្លើងមកឲ្យជួយស្រែកឲ្យថៃឈប់ទេអត់ទាល់តែសោះអ្នកណាដែលជួយឲ្យសង្គ្រាមនៅស្រុកខ្មែរឈប់ប្រហែលថ្ងៃនេះគឺប្រធានាធិបតីសហរដ្ឋអាមេរិកគឺលោកដូណាល់ត្រាំមែនទេបងប្អូនហើយបើលោកដូណាល់ត្រាំស្រែកមួយម៉ាត់ទៅជាអត់មានសង្គ្រាមមករយៈសង្គ្រាមនេះបងប្អូនពិចារណាណាខ្ញុំនិយាយនេះមិនមែនថាមើលងាយមើលថោកអីទេក៏ប៉ុន្តែលោកហ៊ុនសែនស្រែកថាសំណាញ់មេឃខ្ញុំដេកចង់ងាប់អញ្ចឹងថៃអត់ហ៊ានបើហើទេហើយប្រើកប៉ាល់ហោះមកគឺត្រូវតែធ្លាក់
តែឥឡូវខ្ទេចប្រាសាទព្រះវិហារអស់សំណាញ់មេឃអត់ចាញ់មានឬមួយក៏អត់ទាន់ប្រើបើអត់ទាន់ប្រើខ្ញុំគ្រប់គ្រងតែបើអត់មានលោកហ៊ុនសែនដឹងច្បាស់ហើយបើសិនជាអានេះខ្ញុំនិយាយបើសិនជាណាពីទល់ដែនទៅតាខ្មៅតា15នាទីឯងបងប្អូន F16 ទៅដល់បាត់លោកហ៊ុនសែនអាចមកយប់ដេកតែក្នុងត្រង់សេក៏ថាបានដែរហើយតែប្រហែលអត់ហ៊ាននៅទួលកសាំងទៀតអានេះដែលយើងព្រួយបារម្ភអញ្ចឹងដោយសារសហរដ្ឋអាមេរិកស្រែកមួយម៉ាត់សង្គ្រាមត្រូវបាត់ឈឹងអញ្ចឹងលោកហ៊ុនសែនពេលនេះត្រូវតែអោបជើងសហរដ្ឋអាមេរិកលោកហ៊ុនសែនមើលខ្លួនឯងទៅអោបជើងចិនសូម្បីតែខ្ចីលុយក៏ខ្ចីលែងបានហើយព្រោះចិនកលិចកលុចលោកហ៊ុនសែនដឹងហើយសម័យប៉ុលពតចិនជាអ្នកគ្រប់គ្រងប៉ុលពតគាត់តែយួនវាយចូលមើលតែសភាពថាយួនឈ្នះប៉ុលពតទាត់ប៉ុលពតចោលលែងជួយប៉ុលពតសម័យលោកក៏ដូចគ្នាបើលោកនៅមានអធិពលខ្ពង់ខ្ពស់ចិនអាចនៅចំណេញចិនអាចនៅជួយតែចិនគេចាប់សេដ្ឋកិច្ចជាមួយថៃដែរចិនក៏ចាប់លោកដែរពេលដែលសង្គ្រាមនេះចិនអត់មានបានលូកដៃមកជួយលោកទេអ្នកណាដែលជួយសហរដ្ឋអាមេរិកអញ្ចឹងលោកត្រូវតែស្ដាប់សហរដ្ឋអាមេរិកបើលោកស្ដាប់សហរដ្ឋអាមេរិកឥឡូវឃើញទេសហរដ្ឋអាមេរិកបទុតាក់ឲ្យរហូតដល់ទៅជា 19% ពី49ចុះមកនៅ 19តិចទៀតខ្ញុំបញ្យល់បងប្អូនឲ្យយល់ពីរឿងតាក់នេះទៀតពីរឿងពុននេះពុនអាកនេះណាអ្នកណាអ្នកជួយលោកដូណាល់ត្រាំអ្នកជួយសហរដ្ឋអាមេរិកអ្នកជួយអញ្ចឹងលោកដល់ពេលដែលលោកត្រូវចាប់សហរដ្ឋអាមេរិកហើយបើចាប់សហរដ្ឋអាមេរិកទី1ផែនៅរៀមគួរតែឲ្យផែកប៉ាល់សហរដ្ឋអាមេរិកកប៉ាល់សហរដ្ឋអាមេរិកមកចូលចតនៅទីនឹងទី2ត្រូវឲ្យសហរដ្ឋអាមេរិកចូលមកសមយុទ្ធជាមួយខ្មែររួមគ្នាដើម្បីការពារខ្មែរដល់ពេលដែលលោកយកចិត្តអាមេរិកហើយខ្ញុំជឿលោកឆ្លាតណាមិនមែនល្ងងទេលោកហ៊ុនសែនឆ្លាតត្រង់យ៉ាងម៉េចចិនស៊ីជីពីងបើខ្ញុំមើលទៅខែក្រោយនេះស៊ីជីពីងត្រូវអស់អំណាចបើអស់អំណាចលោកហ៊ុនសែនដឹងលោកហ៊ុនសែនងាកមករកចាប់អាមេរិកគឹបបើចាប់អាមេរិកនឹងហើយបានសហរដ្ឋអាមេរិកដូណាល់ត្រាំស្រែកមកវាស់មកនឹងធ្វើឲ្យសង្គ្រាមស្រុកខ្មែរឈប់បើអត់ទេណាលោកហ៊ុនសែនភ័យដេកតែក្នុងរុនត្រង់សេផងក៏មិនដឹងព្រោះយើងមើលប្រទេសថៃគេអត់មានគោរពច្បាប់អីទេគេវាយខ្មែរនេះបងប្អូនមើលតម្លាក់គ្រាប់បែកចង្កោមដែលពិភពលោកគេអត់ត្រូវការឲ្យប្រើតម្លាក់គ្រាប់បែកចូលមកកន្លែងផ្ទះប្រជាពលរដ្ឋណាគាត់ប្រវែង3ម៉ែត្រជាងគ្រាប់បែកទម្ងន់រាប់តោនគេអត់មានគោរពច្បាប់ពីរឿងសង្គ្រាមអីទេអញ្ចឹងគេហោះទៅហ៊ុនសែនផ្ទះហ៊ុនសែនក៏គេអត់ខ្លាចធ្វើដែរនេះខ្ញុំជម្រាបឲ្យលោកហ៊ុនសែនដឹងអញ្ចឹងគ្រោះថ្នាក់អញ្ចឹងមានតែសហរដ្ឋអាមេរិកទៅជួយលោកហើយបើសហរដ្ឋអាមេរិកជួយលោកអោបអាមេរិកឲ្យជាប់ហើយបើអោបសហរដ្ឋអាមេរិកមិនឲ្យលោកផ្ដាច់ការទៀតទេមិនឲ្យលោកយកកុម្មុយនីសយកមកអនុវត្តនៅប្រទេសខ្មែរទេលោកត្រូវតែគោរពកិច្ចព្រមព្រៀងទីក្រុងប៉ារីសលោកត្រូវតែបង្រួមជាតិគឺឯកភាពជាតិស្ដារលទ្ធិប្រជាធិបតេយ្យឡើងមកវិញនេះបានលោករួចខ្លួនរឿងពិតបងប្អូនរឿងពិតមិនអាចលោកហ៊ុនសែនជិះសេះលែងដៃទេពួកកាឡាទីសានេះគ្មានចិនមកជួយលោកទៀតទេហើយចិនតិចទៀតស៊ីជីនពីងអស់ច្រកហើយបើស៊ីជីនពីងអស់ច្រកគេរៀបចំនាយករដ្ឋមន្ត្រីថ្មីប្រធានាធិបតីថ្មីប្រធានាធិបតីដែលឡើងលើក្រោយនេះគេងាកទៅសហរដ្ឋអាមេរិកដើម្បីគេកែសេដ្ឋកិច្ចប្រទេសចិនវិញព្រោះពេលដែលស៊ីជីនពីងដឹកនាំប្រទេសគឺប្រទេសចិនធ្លាក់ដល់បាត
ក្រោយពីកូវីដគេដឹងថាចិនខូចយ៉ាងម៉េចឥឡូវមកសង្គ្រាមនៅរុស្ស៊ីគឺចិនជួយរុស្ស៊ីស្អីយ៉ាងម៉េចគឺគេដឹងទាំងអស់អញ្ចឹងសេដ្ឋកិច្ចចិនឥឡូវគឺធ្លាក់ចុះមែនទែនឥឡូវសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មគឺពិសេសពន្ធនៅប្រទេសចិនធ្ងន់ធ្ងរធ្វើឲ្យសេដ្ឋកិច្ចចិនគ្រោះថ្នាក់អញ្ចឹងគេត្រូវតែបដូរថ្នាក់ដឹកនាំរបស់គេដើម្បីកែប្រទេសគេឲ្យប្រទេសគេងើបត្រឡប់មកវិញអញ្ចឹងគេយុទ្ធសាស្ត្រគេបែបហ្នឹងមិនដូចស្រុកយើងទេលោកហ៊ុនសែនបើលោកនៅតែប្រកាន់អំណាចបែបហ្នឹងគ្រោះថ្នាក់សម្រាប់ជាតិហើយប្រហែលថ្ងៃនេះខ្ញុំសប្បាយចិត្តមែនទែននៅពេលដែលលោកហ៊ុនសែនអំពាវនាវឲ្យពលករដែលនៅប្រទេសថៃត្រឡប់មកស្រុកខ្មែរខ្ញុំចូលរួមគ្រប់គ្រងរបស់លោកតែខ្ញុំជឿ 100% នៅពេលដែលពលករមកដល់ស្រុកខ្មែរអត់មានការងារអីធ្វើទេតែមិនបានសៅរាស៊ីនៅតែគ្រប់គ្រងមូលហេតុអីនៅពេលដែលពលករមកដល់ប្រទេសខ្មែរអត់ការងារធ្វើគាត់អត់នៅស្ងៀមទេគាត់ត្រូវតែងើបតវ៉ាទាមទាររកការងារធ្វើពលលោកហ៊ុនសែនបានអួតថាមិនចេះខ្វះការងារធ្វើទេប្រហែលថ្ងៃនេះអ្នកស្រីប៊ុនរនីក៏ស្រែកដែរថាឲ្យមកមិនចេះខ្វះការងារធ្វើទេហេងសួរនោះក៏បានលើកមកដែរការងារសំណង់ក៏សបោដែររាល់ថ្ងៃអូខេខ្ញុំសប្បាយចិត្តមែនទែនចង់ឲ្យសេដ្ឋកិច្ចស្រុកខ្មែរបានងើបត្រឡប់មកវិញចង់ឲ្យពលករបានមករួមរស់រួបរวมគ្នានៅលើទឹកដីកម្ពុជាកម្លាំងទី1ដែលរស់នៅប្រទេសថៃជាង2លាននាក់នៅពេលដែលគាត់មកដល់ទីនេះស្រុកខ្មែរបើគាត់អត់មានការងារធ្វើគាត់ត្រូវតែផ្ទុះងើបទៀមទានៅអ្វីដែលជាការងារដើម្បីគាត់រស់គាត់មិនអាចដេកស្លាប់ទេបងប្អូនចឹងខ្ញុំសប្បាយចិត្តមែនទេគាំទ្រ 100%